សន្សំសេចក្តីល្អឲ្យជាទីពឹងក្នុងចិត្តសន្តានរបស់យើង ទីបំផុតបានយើងឃើញថា អូ អស្ចារ្យណាស់ សេចក្តីល្អដែលយើងធ្វើឲ្យមិនតន់ឲ្យផលហ្នឹង ប៊ីអញឈប់ធ្វើនឹងឯង។ ប៉ុន្តែដល់មកឥឡូវនេះ បានដឹងថាប៉ុនដែលទំនប់បំរុងជីវិតរបស់យើងអស្ចារ្យហ្នឹង បើយើងដឹកអញ្ចឹងពីមុនឲ្យមែនទេ មកអញធ្វើឲ្យ 2 3 ដងនឹងទៅទៀតអាហ្នឹង។ អញ្ចឹងដូច្នេះ ត្រូវតែយកចិត្តទុកដាក់ជឿជាក់ជាមួយនឹងគុណធម៌ហ្នឹង កុំចង់បានផលភ្លាមភ្លាម។ យើងជាអ្នកដាំដំណាំ យើងជឿជាក់នៅលើពូជ នៅលើដំណាំនឹង ឲ្យតែមានដីល្អ ថែរក្សាពូជនឹងឲ្យល្អ កិច្ចការងារយើងក៏ប៉ុណ្ណឹងឯ ការបញ្ចេញផលវាមិនមែនតួនាទីរបស់យើងទេ។ យើងមានតួនាទីត្រឹមតែដាំទេ តែការងារបញ្ចេញផលវានៅលើពូជហ្នឹង។ អញ្ចឹងគឺយើងថែរក្សាទៅតែប៉ុណ្្នឹងឯង ឲ្យយើងច្បាស់លាស់ ហើយជាពិសេសគឺយើងសប្បាយចិត្តតាន់ពេលវេលាដែលយើងបានធ្វើសេចក្តីសុខឲ្យដល់អ្នកដទៃនៅក្នុងផ្ទះ។ មិនចំពោះតែឪពុកម្ដាយជាព្រះអរហន្តរបស់យើងទេ បងប្អូនអ្នកណាក៏ដោយ សំបីតែសត្វចិញ្ចឹមសំណក់កាយឆ្មា ឲ្យតែយើងធ្វើអីឲ្យគេបានសុខប៉ុណ្ណឹង យើងបានទទួលសេចក្តីសុខហើយស្រេច។ បើយើងរស់នៅមិនដើម្បីឲ្យសេចក្តីសុខអ្នកដទៃទេ មួម៉ៅក្តៅក្រហាយតែខ្លួនឯងហើយស្រេច មុននឹងឲ្យគេកើតទុក គឺកើតទុកខ្លួនឯងណា។ ដូច្នេះតើយើងគិតថារស់នៅធ្វើអីហ្នឹង មើល បើយើងមិនគិតឲ្យសេចក្តីសុខគេទេ គឺណាអ្នកណាធ្វើអីទាស់ចិត្ត អ្នកណានិយាយអីចឹងទៅ យើងកនុំគុំស្អប់ គ្រាន់តែគិតរស់ពាក្យតបតទៅគេវិញហ្នឹង យើងកើតទុកហើយស្រេច មិនតាន់ថាឲ្យគេផង។ មើល អញ្ចឹងតើយើងគិតរស់នៅបែបហ្នឹង? អញ្ចឹងដូច្នេះគឺថាត្រូវតែតាំងចិត្តថាឲ្យគេបានសុខណា ដោយអំណាចនៃមេត្តាចិត្តនឹងឯង យើងបានសុខមុនគេហើយស្រេច។ ចឹងហ្នឹងគឺត្រូវអប់រំ តែមិនមែនចេះតែគិតបានទេ។